ក្រុមបាល់ទះជម្រើសជាតិកម្ពុជាបានបញ្ចប់ការប្រកួតពានរង្វាន់មិត្តភាព3ប្រទេសត្រឹមចំណាត់ថ្នាក់លេខ2បន្ទាប់ពីចាញ់ក្រុមម៉ាឡេស៊ីក្រុម A ក្នុងវគ្គប្រដាប់ប្រដ្ឋថ្ងៃទី1ខែមេសាឆ្នាំ2023ជំនួបវគ្គប្រដាប់ប្រដ្ឋនេះកម្ពុជានៅមុខសិតទី1ក្នុងពិន្ទុ25ទល់នឹង19ប៉ុន្តែ3សិតចុងក្រោយកម្ពុជាចាញ់18ទល់នឹង25 21ទល់នឹង25និង23ទល់នឹង25នេះគឺជាការប្រកួតត្រៀមសម្រាប់ក្រុមជម្រើសជាតិប្រទេសទាំង3កម្ពុជាម៉ាឡេស៊ីនិងសិង្ហបុរីសម្រាប់ព្រឹត្តិការណ៍ស៊ីហ្គេម2023នៅកម្ពុជាបន្ទាប់ពីការប្រកួតដ៏មានសារៈសំខាន់នេះសហព័ន្ធកីឡាបាល់ទះកម្ពុជាបានរៀបចំការប្រកួតបាល់ទះមិត្តភាពអន្តរជាតិទាំងឆ្នេរខ្សាច់និងក្នុងសាលតាក់ទងនឹងការប្រកួតមិត្តភាពកន្លងមកនេះលោកបណ្ឌិតអង្គសេរីពិសិដ្ឋអគ្គលេខាធិការសហព័ន្ធកីឡាបាល់ទះកម្ពុជាមានប្រសាសន៍ថាបើមើលជារួមក្រោយលេងមិត្តភាពអន្តរជាតិបច្ចេកទេសកីឡាករមានការកើនឡើងដោយឈ្នះប្រទេសខ្លាំងៗមួយចំនួនតែវាពុំទាន់គ្រប់គ្រាន់នោះឡើយបាទបើសិនតែយើងមើលជារួមបច្ចេកទេសក៏ដូចជាគុណផលរបស់កីឡាកររបស់យើងគឺមានការកើនឡើងខ្លាំងគួរឲ្យកត់សម្គាល់ដោយផ្អែកទៅលើលទ្ធផលនៃការប្រកួតមិត្តភាពអន្តរជាតិកន្លងមកនេះយើងធ្លាប់ជួបសិង្ហបុរីយើងធ្លាប់ឈ្នះគុយបាហើយយើងចុងក្រោយនេះគឺយើងឈ្នះគុយ19បារាំងអញ្ចឹងស្ទងអស់នោះសួរថាតើយើងគ្រប់គ្រាន់ឬនៅចម្លើយគឺនៅឡើយទេពីព្រោះថាយើងមិនទាន់ទៅដល់គោលដៅដែលយើងចង់បានអ្វីដែលយើងចង់បាននោះគឺមេដាយនៅស៊ីហ្គេមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះអញ្ចឹងបន្ទាប់ពីពង្រឹងសមត្ថភាពនៃការប្រកួតមិត្តភាពផ្សេងៗ5 6 7ប្រកួតខាងមុខនេះខ្ញុំគិតថាយើងនឹងជាក្រុមមួយមានភាពរឹងមាំដែលអាចជាបេក្ខភាពមួយក្នុងការតដៅប្រជែងយកមេដាយក្នុងការប្រកួតស៊ីហ្គេមនេះខាងមុខជាក់ជាមិនខានបាទបាទជាចុងក្រោយក្នុងនាមថ្នាក់ដឹកនាំសហព័ន្ធកីឡាបាល់ទះកម្ពុជាអគ្គលេខាធិការសហព័ន្ធនេះខ្ញុំសូមអំពាវនាវទៅដល់បងប្អូនជនជាតិទាំងអស់សូមមេត្តាគាំទ្រទៅកីឡាគ្រប់ប្រភេទជាពិសេសនេះគេដែលកម្ពុជាធ្វើជាម្ចាស់ទាំង SEA Games ជាព្រឹត្តិការណ៍មួយប្រវត្តិសាស្ត្រនិយាយដល់រួមនិយាយដល់ឡែកគឺសូមបន្តគាំទ្រទៅលើវិញ្ញាសាកីឡាបាល់ទះនៅកម្ពុជាដែលយើងដឹងហើយប្រភេទកីឡាអូឡ িম্প ិកនេះគឺវិញ្ញាសាបាល់ទះជាអ្នកទី1ហើយដែលអាចយកមេដាយជូនជាតិអញ្ចឹងយើងគិតថាទាំងអស់នេះគឺបានដោយសារការខិតខំប្រឹងប្រែងរបស់កីឡាករគ្រូបង្វឹកថ្នាក់ដឹកនាំជាពិសេសអាណាព្យាបាលរបស់កីឡាកររបស់យើងផងដែរអ្វីដែលយើងខ្វះខាតមិនបានហ្នឹងគឺការគ្រប់គ្រងពីបងប្អូនជនជាតិរបស់យើងព្រោះថាការគ្រប់គ្រងនឹងហើយជាកម្លាំងចិត្តទៅដល់ពួកគាត់ក្នុងការបំពេញនូវឆន្ទៈបន្ថែមទៀតដើម្បីធ្វើម៉េចយកកិត្តិយសភាពជូនជាតិក្នុងព្រឹត្តិការណ៍ប្រកួតកីឡាមិនថាទី SEA Games ទេកីឡាផ្សេងៗនៅខាងមុខនឹងហើយមួយវិញទៀតនេះក៏សូមអំពាវនាវយ៉ាងទទូចដែរចំពោះអ្នកដែលស្នេហាកីឡាបាល់ទះពិតប្រាកដគឺសូមជួយគ្នាធ្វើម៉េចឲ្យយើងធ្វើការប្រកួតទាំងក្រៅផ្លូវការក្តីទាំងក្នុងផ្លូវការក្តីគឺសូមឲ្យប្រកួតឲ្យលក្ខណៈស្តង់ដារពីព្រោះថាកាលណាដែលយើងប្រកួតលក្ខណៈស្តង់ដារសហព័ន្ធគឺមានភាពងាយស្រួលក្នុងការជ្រើសរើសកីឡាករបន្តវេនពីព្រោះថាអាយុកីឡាកររបស់យើងវាអាចនៅថិតថេរទេដូច្នេះហើយត្រូវតែពង្រឹងនៅមូលដ្ឋានបន្តវេនយើងនៅពេលខាងមុខទៀតនៅពេលដែលកីឡាកររបស់យើងចាស់ចាស់នឹងគាត់ជួបនិវត្តន៍បាទសូមអរគុណបាទអរគុណយោងតាមប្រពုពីសហព័ន្ធការប្រកួតនៅថ្ងៃទី5និងទី7ខែមេសាក្នុងពេលព្រឹកក្រុមបាល់ទះឆ្នេរខ្សាច់កម្ពុជាប្រកួតជាមួយនឹងខេត្តសានតុងនិងល្ងាចក្រុមបាល់ទះក្នុងសាលប្រកួតជាមួយនឹងក្រុមខេត្តសានតុងដូចគ្នាសម្រាប់សម្បត្តិចូលរួមទស្សនាការប្រកួតមិត្តភាពអន្តរជាតិនៅពហុកីឡដ្ឋានជាតិនេះមានតម្លៃ10,000 រៀលនិង8,000 រៀល